線索誰刪剪？淚來滴乾你潛藏那一面，收斂極盡人前，遺留着實證說明又開始。給推敲給推算，決意將推翻，疑惑靜待日後尋事實未晚。就地目擊他，越走近越偏差，事實在分岔，重重謎團連環事態，千種心理見解，一種天理已在旁觀他。未及目擊他，用實驗做推翻，沒漏洞偏差，仍能尋回愛與糟蹋。可分析去拆解，怎解釋理性共情之間？ในเลี้ยวข้างเพราะก็แรงกับปนให้แมนเต้เบิร์หายตามปัจจุบันมีบล็อกขนมจัดอยู่หายปีมุนนิ่งเหมือนเดิมตีบอมพอดปีนี้ก็ดังหายขยมเราขยหายชมเป็นยืนเรียบการมาจรันชนะเวียตังนะแต่ไงนี้ชมปรับพลุนไอทามุนหนึ่งบานจูนิ่งมาดองเตียนชมเตยดอกเวียออกบานนิ่งกัดจัดติชมเหมือนบานชมกระโดดคณีกุยเตยเนี่ยตรงมีหน่วยช่วยได้ที่นึงบาดเตปูปานกุยเล่นจอนนั่นได้ขนมตู้ตะก้อเมียแต่สอดเสือปูโฮบอยู่มือขณีเตยโอ้นี่เช่นแต่สอดเสือมาปีจะปนพระไอ้ช่างไงนะบุกี้สลายคณีแบบนี้สมไปทำเปิลกับไอ้ปีมุนช่างบุษาช่วยมันดีจับกูกามเปิดสายวิสนานี่จองจบจมูกในโกดโปรไอ้ซอไงสายหมดบองเรียบจอมจุบเลี้ยงจมูกยุนล้างหายตาอ้นเตยจมูกขณีเตยไอ้ละอ่อนนะถ้าติดขยมเกาะสมบัติสิระบอกคริสมาวีตกรุ่ยหายขยมทาปาบองจะมาจีจับอารมณ์ปู่ยืมเหมือนตุ่มเล่เต้ปู่ยืมเหมือนกับโรงเตยหมากไก่ผู้ชื่อมินกับโรงเตยหมากไก่ง่ายเติดนี่นะกล้าจะมือซิจ้องแต่ล่างพนุ่มไอ้ปู่ยืมแต่จมูกขณีกบบ้ามันซ้อมจมูกผู้ไอ้ตีนะผู้ชื่อมันไอ้เตยตีลือท่ากับปู่ดาราจะเรียกเมาปีอิตาลีกับปุ่งแต่บอกบ้านคอนเสิร์ตให้คอนเสิร์ตจะเรียกสนาย5ซ่อมจมูกหนึ่งปู่ไอ้นะบางจะฟังแต่จึงกระโอเคนิ่งจริงจมูกกีไม่ท่าคือซ้อมจมูกผู้ไอ้จริงนะเรื่องแบบนี้มันซ้อมจมูกปู่ยืงตีปู่ยืงเรียกกลุ่มรงตกรุ่ยหายมองปรามเจนดำนามองปรามทั้งไงดีเยอะเยอะเตยคือมองปรามปรึกสะอาดบาลให้ขันใจมาเมื่อทั้งไงเรียอยู่ให้บองอยู่จึงหนึ่งเตียนบองได้ไงถ้าบักจำอยู่ปนไหนการโอนเรียนถนัดที่ดับมวยได้เลยชนิดสายเมื่อทั้งไงเรียโอนโจจัดมือปอระบอมเมฆปีงงดดอกพลื้โอนกระทำเป็นลือได้ปากคลุ้นเวทเวอร์อ้อยเมียนอารมณ์สลดสลายไม่กับบองดังโอนพร้อมยัยเป็นปูยังพักจมูกนี้บองจำสับได้ขยันบ้านจะบ้านเอามาลำพองไงเอาไว้เด็ดเพื่ออยบประกอบจะจำบ้านการปิดเม้งไงมุ้ยได้บองหัดก้นจมูกป้ารอดเปรกปลาตายต่อน้อมบองมารถเลยชนิดซังบองรถบันไดเมื่อเป็นลือปอมมีลือเมฆบันไดเตยเตยถาบองกัดไอบองกัดไอจังหัดเอารุ่ยฉับดำใบบานยามหอดดอกในโป่งปีกรอบจะหาเปลือกเปลือกนี่เตยเตยถ้าครั้นเอาไว้เจ้าคณีนังครั้นสมัดบังคับกาแฟไม่กับบองดังเมนกาแฟปัดเมนคลันสมดหนึ่งคลันกาแฟโจคณีละออบอมพอดมนุษย์เด็กบ้องกลายไปเจ้าเมื่อเจ็ดมนุษย์ให้แทนแต่มัดจัดติดจังยอกายสับประบนปันตุเต้ฮัดไอ้ความมวยปันตุมวยปันตุติดมันคือทัดตรองบ้องสำแดงเอาขยำคันจังไหมสำแดงไอ้เต้สำแดงกับไอ้กลเอาขยำมือเต้สำแดงไอ้ซีบานตีอาใบเต้ในบ้องกำปองตะโกโรได้สหประเจจิต
ជ្រើសរើសធ្វើមរតកពិភពលោករូបគំនូរខ្សាច់បាននូអាតូតាមែនទេ អូពិតជាដឹងច្រើនមែនមនុស្សក្នុងតំបន់ចូលចិត្តគូបណ្ដាច្រៀងបណ្ដាតែបងមិនអាចធ្វើព្រមគ្នាបានទេ យល់ហើយព្រោះខ្ញុំក៏ឆ្ងល់ដែរថាបងចេះច្រៀងឬអត់ ជួយគូភ្នែកឲ្យផង ចាំបងគូម្ដងទៀត មិនបាច់ទេរូបលើខ្សាច់វាអញ្ចឹងឯងទោះមនុស្សមិនជន់វាក៏អាចត្រូវខ្យល់ឬក៏រលកវាបាត់កាន់តែលឿនយើងកាន់តែចាំវាបានឆាប់បំផុត ដូច្នេះគ្រប់យ៉ាងនឹងស្ថិតនៅជារៀងរហូតឲ្យតែយើងចាំវាទុកក្នុងចិត្ត ប្រធានពូ ចង់ផឹកតែពេលរសៀលទី អរគុណប្រធានពូ មិនបាច់អរគុណទេខ្ញុំយកកាហ្វេមួយកែវ មែនហើយ អេហ្គារីថ្ងៃនេះមកឯងនៅកាណាដានឹងមករ៉ូមែនទេ មែនហើយ ថ្ងៃនេះគ្មានការងារអីទេអញទៅចុះ អរគុណប្រធានពូអាមកពុលស្នេហាពិតចរចាមែនសូមឲ្យប្រធានពូជាមួយនឹងដុកទ័រចុងតាក់ទងគ្នាឲ្យបានជូរប៉ុន្តែពូជឹងក៏មានក្តីសុខដែរពិតមែនហើយ ប៉ុណ្ណឹងប្រធានពូក៏មានក្តីសុខហើយ លោកពូជាមួយដុកទ័រចុងនៅជាមួយគ្នាខ្ញុំថាជាគូដែលស័ក្តិសមបំផុតហើយខ្ញុំថាចាំមើលសិនទៅល្អជាង សំសួនតិចបងខែនមានច្បងយ៉ាងណាដែរមិនក៏ចំទាស់ជាមួយពូជឹងចឹង គិតមើលទៅម្នាក់ពិសោធន៍ផោះតាំងម្នាក់ទៀតវះកាត់សាកសពបើតាក់ទងគ្នាតើនិយាយរឿងអីទៅអេបែនឌីស្មានតើអូនធ្វើការលើម៉ោងតាមពិតអូនទៅសอบភីងសោះ មិនក៏បងដឹងពីអូននឹងណាព្រោះតបងឃើញសរសៃរបស់លើកៅអៅខូលីសិនថ្មីរដូវកាលនេះអូនមិនអាចកុហកបងបានទេចុះបងវិញមិនក៏មានស្នាមក្រែមជាប់កដែរបងកំពុងតែលួចមានស្រីក្រោយខ្នងខ្ញុំមែនទេលើខ្លួនបងមានផោះតាំងឲ្យខ្ញុំចាប់កំហុសឲ្យដឹងដែរទេ សង្ស័យសម្ដីលោកខុសប្រក្រតីហើយ បើលោកមិនទុកចិត្តក៏មិនអីដែរ សរុបទៅធ្វើអីជាមួយគ្នាបានតែគំនិតជាមួយគ្នាអីល្អជាង អញ្ចឹងយកស្ករកិច្ចស្រមោចទៅល្អជាង យកស្ករគិតសម្បោចធ្វើបែបនេះបានដែរខ្ញុំចង់បង្រៀននាងមួយរឿងទៀតទុនសាយដែលល្អមិនស៊ីស្មៅដែលចិត្តសម្បុកវាទេ ខ្ញុំមិនដឹងថាលោកនិយាយអីទេ នេះជាការបង្ហាញឲ្យដឹងពីការលងស្នេហ៍ជាលើកដំបូងនៅក្នុង office ដើម្បីកុំឲ្យប៉ះពាល់ដល់ការងារនៅលើលោកនេះសុទ្ធតែជាបញ្ហារឿងខ្លះមិនចាំបាច់ត្រូវធ្វើទាំងថ្ងៃទាំងយប់ទេមែនទេ Sorry ចង់ផឹកអីចាំខ្ញុំទិញអ អូខេអរគុណ សូមគិតមើលសិនណា គិតស្អីទៅតែក្រូចឆ្មាតកដូចមុនដដែលលោកប៉ា លោកប៉ាអី ហេវប៊ឺនប៉ានៅណាអេប៉ាតាណាហើយ ហ៎ស្លាប់ហើយស្លាប់តាំងពីកាល ឈួតទេអីស្លាប់ស្អីទៅខ្ញុំឲ្យនៅមើលប៉ាចេះដេកសមុកទៅកា អូយឈួតទេនេះម៉ោងប្រហែលហើយប្រាប់ថាមើលម្ដងតែមកជិតដល់កន្លះម៉ោងហើយក ុំតន់អាបកាយគ្នាអីឆាប់ទៅរកប៉ាសិនទៅ មិនបាយរត់ទេ លោកប៉ាបាត់ទៅណា ម៉េចនេះហាវើទៅនិយាយជាមួយដុកទ័រហើគ្មានអ្វីគួរឲ្យបារម្ភនោះទេ ហើយđâyបានជិះមកប្រាប់ខ្ញុំ ម៉េចនេះឃើញលោកដេកលក់ស្រួលសមុកទៀតទៅខ្ញុំមិនហ៊ានដាស់ មានបុណ្យនេះនៅកំដប់ពួកឯងទៅវិញបានហើយ លោកប៉ាខ្ញុំជាមួយផូលមកនៅកំដរប៉ាជាពិ ហើយ សេ មែ ស នហើយមែនហើយ អ្នកផ្សេងវិញទេដែលគួរទៅ ម៉េចនេះខ្ញុំទៅនិយាយជាមួយដុកទ័រហើរួចហើយហាវើអាចចេញពីពេទ្យបានឲ្យទៅសម្រាប់នៅផ្ទះវិញល្អជាង នឹងជាអ្នកសម្រេចតាំងពីកាល មែនហើយទីនេះមានពេទ្យគិលានុបដ្ឋាយិកាមានឧបករណ៍ចង់ឲ្យប៉ាកិច្ចចេញពីពេទ្យកំពុងតែគិតអីក៏មិនដឹង តែហាវើចង់ទៅសម្រាប់នៅផ្ទះពិតមែនណាខ្ញុំជាកលានុបដ្ឋាយិកាខ្ញុំមើលថែគាត់បានតាមពិតឲ្យគាត់ទៅផ្ទះក៏ល្អជាមួយគ្រប់គ្នាដែរកុំឲ្យពិបាកដាក់វេនគ្នាយាមខ្ញុំដឹងថាមួយរយៈនេះទាំងអស់គ្នាហត់នឿយហើយ ពួកយើងជាកូនបង្កើតរបស់ប៉ាការថែទាំប៉ាធ្វើម៉េចនឹងហត់ទៅ ពេលហាវើទៅសម្រាប់នៅផ្ទះគ្រប់គ្នាក៏ទៅរកគាត់បានគ្រប់ពេលល្អចំពោះហាវើនឹងគ្រប់គ្នាតើ អ្នកប្រុសទី2អ្នកនាងទី3លោកម្ចាស់ចង់ទៅផ្ទះពិតមែនណា រឿងនេះពូជឹងជាអ្នកសម្រេចចិត្តខ្លួនឯងលោកប៉ាបើលោកប៉ាត្រូវការពូជឹងអាចធ្វើឲ្យបានតែពូជឹងទៅសួរដុកទ័រហឺសិនបើគាត់យល់ព្រមនោះពូជឹងនឹងនាំប៉ាទៅផ្ទះវិញ មិននេះដុកទ័រប្រាប់ថា បានហើយលោកប៉ារឿងចេញពីមន្ទីរពេទ្យពួកយើងនឹងជួយចាត់ការឲ្យអូខេលោកប៉ា លោកប៉ា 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 ធ
ធូរស្រាលបន្តិចទី សួស្តីទាំងអស់គ្នា នៅនឹងមុខយើងពួកឯងធ្វើបែបនេះនៅក្រោយខ្នងយើងតើយ៉ាងម៉េចទៅ អាយ៉ា Harvard កុំខឹងអីណាលោកខឹងមិនបាននោះទេខ្ញុំមិនប្រកាន់ទេ លោកប៉ាកុំយល់ច្រឡំអីពួកយើងមិនបានចង់ធ្វើឲ្យប៉ាខឹងទេពួកយើងគ្រាន់តែចង់ប្រាប់ថាប៉ាមិនបាច់បារម្ភរឿងក្រុមហ៊ុន មិនហើយលោកប៉ាថ្ងៃក្រោយខ្ញុំនឹងឧស្សាហ៍ទៅជួយការងារបងនៅក្រុមហ៊ុនលោកប៉ាទុកចិត្ត តាមពិតទៅផលក៏ទៅជួយមើលក្រុមហ៊ុនដែរ មិនហើយលោកប៉ាសម្រាប់អាចារ្យទៅណា បើពួកឯងយល់យើងក៏ទុកចិត្តហើយ រំខានលោកប៉ាសម្រាប់ពួកយើងទៅវិញសិនហើយណា ពួកយើងចេញទៅវិញទៅនាងក៏ទៅ ខ្ញុំហី ពេលនាងប៉ាត្រូវប្រយ័ត្នរឿងហូបចុងពួកយើងចង់ជួយរៀបចំមេនូអាហារ3ពេលឲ្យគាត់ជួយចេញយោបល់ផងបានទេ អាចចុងណា បាទ ឯងស្គាល់អាហាររបស់ Harvard ច្បាស់ទៅស្ដាប់ជាមួយគ្នាទៅ បាទ ខ្ញុំចង់ជួយមើល Harvard មុនគេងចាំខ្ញុំទៅតាមក្រោយបានទេ បានប្រកាសជាបាន លោកប៉ាសម្រាប់ឲ្យច្រើនទៅ ប៉ាសម្រាប់ទៅ ទៅសិនហើយណាប៉ា លោកម្ចាស់សម្រាប់ទៅ មិនចាំបាច់ទេជុំបើអញ្ចឹងហើយក ុំឲ្យស្រីកញ្ជ្រោងលួចស្ដាប់ពួកយើងនិយាយគ្នា អ្នកនាងអ្នកប្រុសត្រូវការមេនុយអ្វីខ្លះទៅ មេនុយស្អីទៅពេលនេះស្រីកញ្ជ្រោងនោះយកមកអស់ហើយ ខ្ញុំសាកគិតមើលទោះពេលនេះយើងជួលអ្នកថែទាំមកតែពួកយើងគួរដាក់វេនគ្នាយាមប៉ាបន្តទៀតល្អទេ មិនបាច់រត់ទៅមកឲ្យហន់អូខេខ្ញុំគ្មានបញ្ហា ខ្ញុំគ្មានបញ្ហា ពួកឯងក៏មកជួយទៅបានហើយស្រីម្នាក់នេះពិតជាអាក្រក់ណាស់យើងត្រូវជួយមិនបាន មើលខ្លួនឯងឲ្យល្អសិនទៅដេកលក់ហើយថែមទាំងសមុកទៀត មិនហើយមកជុំគ្នាហើយមានអីចង់និយាយ នាងបានធ្វើក្នុងចិត្តដឹងច្បាស់ណាស់នាងហ៊ានធ្វើរឿងបែបនេះមនុស្សល្អមិនធ្វើចឹងឡើយបើយើងចាប់ចំណុចនាងបាននោះនាងនឹងគ្មានសល់អ្វីឡើយស្នើតម្លៃមកដើម្បីបាយពីប៉ាជើង តាចាស់មានទ្រព្យប្រមាណលើកឲ្យខ្ញុំទាំងអស់ទៅខ្ញុំអាយុតិចជាង Harvard រាប់សិបឆ្នាំខ្ញុំលះបង់ក្តីសុខកន្លះជីវិតដើម្បីគេប៉ុណ្ណឹងក៏សមហើយចង់ស៊ើបប្រវត្តិខ្ញុំក៏ឆាប់ទៅស៊ើបទៅខ្ញុំចាំបានតែខ្លាចតាចាស់ចាំមិនបាន នាងជាមនុស្សប្រភេទណាមិនក៏និយាយអញ្ចឹ តែ ង ត្រង់ថាខ្ញុំនិយាយជាមួយអ្នកណានិយាយជាមួយពួកនាងត្រូវតែនិយាយអញ្ចឹងឯង Harvard មិនបាននៅទីនេះក៏តែខ្ញុំខ្លាចអី ណែនាងកំហួសហេតុពេកណាប៉ាខ្ញុំគ្រាន់តែសុខភាពមិនរឹងមាំបើនាងគ្រាន់បើបែបនេះយើងនឹងទៅប្តឹងតុលាការប៉ាច្បាស់ជាជឿពួកយើង មែនហើយ ជប់គេឲ្យបានសិនចាំមកនិយាយមិននេះខ្ញុំលុកបន្ទប់ Harvard ទៅហើយនឹងគ្មានអ្នកណាបានជួបគាត់ក្រៅពីខ្ញុំតែម្នាក់គត់ នាងមិនអាចធ្វើចឹងបានទេនាងធ្វើចឹងដូចជាឃុំឃាំងមនុស្សខុសច្បាប់ខ្ញុំអាចចាប់នាងបាន នាងប្រហែលភ្លេចគិតរឿងមួយមិនដឹងទេថាកូនខ្ញុំជាប៉ូលីស មិនហើយវិញគឺឃុំលោកប៉ាទុកចាប់គឺទៅ ចាប់ទៅចាប់ខ្ញុំនៅមុខលោកតាលោកទៅលើកនេះបើគាត់កែម្ដងទៀតនឹងបានឡើងឋានសួគ៌ ដាក់ទំនេរលោកម្ចាស់បែបនេះហួសហេតុពេកហើយ ឯងមានសិទ្ធិអីមកនិយាយ នាងគ្មានសិទ្ធិដូចគ្នា ខ្ញុំជាភរិយាស្របច្បាប់របស់គាត់ បើចឹងសូមធ្វើតាមទូនាទីដោយការមើលថែលោកតាខ្ញុំបើនាងមិនបានឃុំឃាំងទេនោះឲ្យកូនសមមកខ្ញុំ វិនធ្វើបានល្អណាស់ មនុស្សបែបនេះត្រូវតែជួបខ្លះ មនុស្សបែបនេះត្រូវតែជួបនឹងរបស់ពិតទៅបានអាចចុងញ៉ាកូនសៅជាមួយឯងផងណា អរគុណលោកហ្វឹង ទុកចិត្តចាពិធីដេញថ្លៃសប្បុរសធម៌ប្រចាំឆ្នាំខ្ញុំជានាយកជួយគ្រប់គ្រងស្រាប់ហើយខ្ញុំកំពុងរៀបចំខោអាវពេលរៀបរួចហើយចាំឲ្យពួកនាងមកយកប៉ុណ្ណឹងសិនចុះណាអូខេបាយបាយ អ្នកនាងទី អាចុងអង្គុយទៅ 3មិនអីទេអ្នកនាង ឯងធ្វើជាគ្នាលេងខ្ញុំមកតាំងពីក្មេងមិនបាច់គួរសមទេ កុំនិយាយអញ្ចឹងអីទោះយ៉ាងណាខ្ញុំក៏ជាអ្នកបម្រើ អូតែខ្ញុំថាលោកប៉ាមិនគិតបែបនេះទេកាលនោះប៉ាឯងធ្វើជំនួយការប៉ាខ្ញុំទុកចិត្តគាត់ណាស់ពេលគាត់ខូចប៉ាក៏ជួយរៀបចំបុណ្យសពឲ្យយ៉ាងធំដុំចេញលុយឲ្យឯងរៀនតខ្ញុំថាប៉ាមិនបានទុកឯងជាអ្នកបម្រើទេ លោកម្ចាស់ល្អជាមួយក្រុមគ្រួសារខ្ញុំណាស់ទោះខ្ញុំមិនហ៊ានសម័យតែខ្ញុំក៏ទុកលោកម្ចាស់ជាគ្រួសាររបស់ខ្ញុំ ខ្ញុំមើលដឹងពេលដែលប៉ាមិនស្រួលខ្លួនឯងជាអ្នកដែលបារម្ភជាងគេពេទ្យប្រាប់ឲ្យគាត់ផឹកថ្នាំចិនសាយបំពេញសុខភាពឯងក៏ទៅរៀនពេទ្យចិនសិក្សាថ្នាំចិនមិនថាត្រៀមថ្នាំស្ងោរថ្នាំឯងប្រសពមែនទែន ជារឿងដែលខ្ញុំគួរធ្វើ តែមានរឿងមួយដែលឯងគួរធ្វើតែមិនបានធ្វើ អ្នកនាងបានន័យថាខ្ញុំមិនគួរឲ្យអ្នកស្រីថ្មីអត់ទេមិនគួរឲ្យស្រីថ្មីម្នាក់នោះចូលក្បែរលោកម្ចាស់ ស្រីម្នាក់នោះអាយុតិចជាងខ្ញុំទៀតគិតតែថាគេស្រឡាញ់ប៉ាខ្ញុំស្មោះអ្នកណាទៅជឿននោះ តែខ្ញុំឃើញលោកម្ចាស់នៅជាមួយគេមានក្តីសុខពិតមែនណាពួកនាងរវល់មិនសូវមានពេលមករកគាត់ឲ្យគាត់នៅតែម្នាក់ឯងឯកោណាស់មិនសូវមានអ្នកណាធ្វើឲ្យគាត់មានក្តីសុខលោកម្ចាស់រីករាយខ្ញុំក៏សប្បាយចិត្តដែរតែខ្ញុំស្មានមកដល់ពិតមែនថាស្រីម្នាក់នេះចរិតបែបនឹងសោះ ឯងស្មានមកដល់ស្រាប់ហើយព្រោះឯងវាល្ងង
អាចុងពេលនេះខ្ញុំនឹងឲ្យឱកាសឯងប៉ះពើកំហុសខ្លំមើលនាងនឹងឲ្យល្អបើវាធ្វើអ្វីត្រូវតែប្រញាប់រាយការណ៍ខ្ញុំភ្លាមពេលនេះដល់ពេលឯងបានសងគុណប៉ាខ្ញុំហើយខ្ញុំធ្វើបានគ្រប់យ៉ាងដើម្បីលោកម្ចាស់ល្អ មករកខ្ញុំមានការអីតាំងពីជួបគ្នាមិនទាន់មានឱកាសរំលឹកអនុស្សាវរីយ៍ទេស្មានថានាងភ្លេចខ្ញុំបាត់ហើយខ្ញុំវិញទេដែលគិតថាលោកភ្លេចខ្ញុំហើយនៅជួយពួកនឹងវេប្រហារខ្ញុំទេការរៀននៅសាកលនាងមានរឿងអាស្រូវជាមួយនឹងលោកគ្រូអ្នកណាក៏បានដឹងដែរស្មានមកដល់ថានាងមានរសនិយមបែបនេះចូលចិត្តមនុស្សចាស់សោះខ្ញុំប្រាប់ហាវ៉ាត់យូហើយគាត់សរសើរថាខ្ញុំស្មោះត្រង់កុំចង់ចាប់កំហុសខ្ញុំអីបកែមែនលោកចង់យ៉ាងម៉េចឆាប់ប្រាប់មកខ្ញុំជួយឲ្យនាងឆ្លងស្ពានទើបនាងមានឱកាសចូលចិត្តប៉ាក្មេកខ្ញុំបានយ៉ាងណាខ្ញុំក៏ជាអ្នកមានស្នាដៃដែរហើយយ៉ាងម៉េចពេលនេះភាគហ៊ុនខ្ញុំមិនសូវល្អនោះទេខ្ញុំមិនមែនជាមនុស្សលោភទេខ្ញុំគ្រាន់តែចង់បានលុយ5លានតែប៉ុណ្ណោះប៉ាក្មេកលោកមិនទាន់ស្លាប់នោះទេខ្ញុំមានលុយច្រើនដល់ម្លឹងពីណាទេឆ្នាំ2ឆ្នាំនេះនាងបានលុយបន្តិចទេដំបូងគិតថានាងបានលុយ1លានក៏អស់ចិត្តមិនស្មានថានាងលុបលុនយ៉ាងនេះឋានៈធ្វើជាម៉ាក់ក្មេកឲ្យសគុណខ្ញុំត្រឹមតែនាឡិកាមាសមួយគ្រឿងអញ្ចឹងនេះជាសមត្ថភាពខ្ញុំនាងមានសមត្ថភាពថែមទាំងធ្វើអ្វីដាច់ខាតទៀតស៊ីដាច់អស់ហើយទុកតែឆ្អឹងឲ្យប្រពន្ធកូនប្រសាដូចខ្ញុំចិត្តដាច់ពោះស្លាប់ហើយខ្ញុំគ្មានលុយប៉ាត់មែនលោកចង់យ៉ាងម៉េចបើអញ្ចឹងនាងសាកមើលទៅណែខ្ញុំចង់ទៅពេលណាក៏បានដែរតែបើនាងមិនយកលុយឲ្យខ្ញុំនឹងបោះអាក្រាតថានាងរៀបល្បិចចូលក្បែរប៉ាក្មេកខ្ញុំកុំមកខំខ្ញុំឲ្យសោះណាលុយ5លានខ្ញុំសុំពេលបន្តិចថ្ងៃនេះថ្ងៃអង្គារកុំនិយាយច្រើនពេកស្អែកឲ្យបានទៀតបញ្ញាប្រើលុយណាស់ហីធ្វើល្អជាមួយខ្ញុំជួនកាលលោកអាចបានប្រយោជន៍ដែរប្រយ័ត្នតិចទៅខ្ញុំមិនទុកចិត្តនាងទេស្អែកយកលុយមកឲ្យខ្ញុំប៉ុណ្ណឹងចុះភ្លេចប្រាប់ថាកុំដាក់សណ្ដែកខៀវខ្ញុំជាអ្នកហូបចុះពិតដែរព្រោះខ្ញុំជាអ្នកខុសខ្ញុំគួរតែចាំរបស់ដែលនឹងមិនជួយចិត្តបើជាអ៊ំស្រីវិញណាច្បាស់ជាយកចិត្តទុកដាក់ជាងខ្ញុំតែសម្រាប់អ៊ំស្រីប្រហែលជាមិនចាំបាច់ទេគាត់ច្បាស់ជាធ្វើម្ហូបឆ្ងាញ់និងជួបផ្ទះបាយធ្វើម្ហូបឲ្យនឹងញ៉ាំថែមទាំងដាក់រូបមន្តពិសេសទៀតរបស់ឆ្ងាញ់ដែលធ្វើដោយក្តីស្រឡាញ់វាពិតជាអស្ចារ្យណាស់លេជៀនហ្វឺលោកនិយាយពីម៉ាក់ខ្ញុំបែបនេះតើបានន័យថាម៉េចគ្រាន់តែរំលឹកការចងចាំនាងដូចខាន់ទៅហូបបាយនៅផ្ទះអ៊ំស្រីជូមកហើយព្រោះស្រឡាញ់ម៉ាក់ទៅមិនត្រឡប់ទៅហូបខ្ញុំមិនចង់ធ្វើឲ្យម៉ាក់ខឹងអញ្ចឹងនាងកុំធ្វើអ៊ំស្រីខឹងអីការពិតទៅម៉ាក់នាងគឺស្រឡាញ់នាងណាស់គាត់មិនអាត្មានិយមហើយមិនអាចគិតធ្វើបាបនាងទេគ្រប់ម៉ាត់របស់ម៉ាក់នាងគឺសុទ្ធតែមានភាពស្មោះត្រង់មិនមែនគ្រប់គ្រួសារសុទ្ធតែអញ្ចឹងនោះទេខ្ញុំដឹងថាលោកលំបាកអ្នកមានក៏មានបញ្ហាអ្នកមានដូចគ្នាដែរការពិតទៅមានលុយមិនមែនមានគ្រប់យ៉ាងទេទិញស្នេហាមិនបានឡើយហើយម្យ៉ាងទៀតម៉ាក់នាងក៏មិនចូលចិត្តខ្ញុំដែរខ្ញុំនឹងប្រើវិធីខ្លួនឯងធ្វើឲ្យម៉ាក់នាងបដូរចិត្តកុំខឹងម៉ាក់នាងព្រោះខ្ញុំអីលោកដឹងទេម៉ាក់ខ្ញុំជាម្នាក់គត់ដែលខ្ញុំអាចប្រឡែងអារម្មណ៍បានដោយមិនក្រែងចិនហើយម៉ាក់ក៏ស្រឡាញ់ខ្ញុំជាងគេដែរថ្ងៃក្រោយនឹងមករំសាយជាមួយខ្ញុំទៅខ្ញុំទទួលបានបើលោកមិនព្រមគ្រាន់តែទះដៃឲ្យដើរចេញតែម៉ាក់និងខ្ញុំជាម្ដាយកូនគ្នារហូតតែដូច្នេះសុំទោសផងខ្ញុំស្រឡាញ់ម៉ាក់ខ្ញុំជាងគេលើលោកជាប់លេខ2គ្មានបញ្ហាទេលេខ2ក៏បានមកញ៉ាំទៅម៉ែមកវិញហើយអីចាមួយរយៈនេះខ្ញុំរវល់ណាស់ម៉ាក់ក៏ឃើញក្នុងព័ត៌មានអូក្រូចឆ្មាត្រាំច្រើនណាស់ខ្ញុំកំពុងឈឺកផងណែហាមបើកមិនបើកក៏បានយ៉ាងម៉េចជាការពិតមែនទេអ្វីទៅក្រែងកូនឈឺកអីប្រហែលថ្ងៃមុនឈឺតែពេលនេះដូចជាបាត់ហើយចម្លែកមែនតែនចាំម៉ាក់ឆុងទឹកឲ្យញ៉ាំមិនបាច់ទេកុំឲ្យខូចរបស់អីណែណាថាខូចនោះនេះជារបស់កូនទាំងអស់ហ្នឹងច្រើនដល់ម្លឹងហ៎កាដូមង្គលការឲ្យកូននឹងណាហើយនឹងសបកក្រូចត្រាំ30ឆ្នាំនិងស្រាកៅគីក៏មើលស្រារបស់ទាំងនេះឲ្យសោះណាម៉ាក់ធ្វើឲ្យទាំងអស់កូនឧស្សាហ៍ឈឺកតាំងពីក្មេងទើបត្រូវមានក្រូចឆ្មាត្រាំហើយនឹងសណ្តែកក្រហមផ្អែមដែលកូនចូលចិត្តហើយត្រូវដាក់សបកក្រូចត្រាំបន្ថែមរសជាតិចំណែកស្រាកៅគីជាថ្នាំសម្រាប់មនុស្សស្រីត្រូវផឹកទាំងមុននិងក្រោយសម្រាប់កូនម៉ាក់ល្អជាមួយខ្ញុំពិតមែននេះវិនណាមិនទាន់នាំកូនទៅជួបប៉ាម៉ាក់គេទៀតអីម៉ាក់ឃើញព័ត៌មានហើយតាគេចូលមន្ទីរពេទ្យហើយសុកក៏បានភរិយាថ្មីមកទៀត
ចាំមើលបន្តទៀតទៅធានាថាល្អមើលជាងខ្សែភាពយន្តវិនច្បាស់ជាមានអារម្មណ៍មិនល្អបើទំនេរកំដរគ្នាច្រើនទៅ ម៉ាក់មិនជំទាស់ដែលខ្ញុំតាក់ទងគេទេហ៎ នេះជាសម័យអីហើយទោះម៉ាក់ចំទាស់ក៏ដោយកូនក៏ធ្វើរឿងដែលកូនចង់ធ្វើបន្តទៀត អរ ចឹ គុ ង ណហើយម៉ាក់កុំបារម្ភអីវិនល្អជាមួយខ្ញុំណាស់ ពេលនេះម៉ាក់គេពិបាកទប់ទល់ណាអ្នកក្រថាពិបាកហើយតែអ្នកមានកាន់តែពិបាកម៉ាក់ខ្លាចថាម៉ាក់គេធ្វើបាបកូននឹងណា អ្នកណាហ៊ាននោះខ្ញុំជាអធិការណា បើគេហ៊ានពិតនោះម៉ាក់ស៊ូស្លាប់មិនខានទេ អើនឹកឃើញហើយមិននឹងឆ្លោះគ្នាកូនជួយទៅសួរវិនថាគ្រឿងសមុទ្រក្រៀមជួយបញ្ចុះតម្លៃឲ្យផងបានទេអឺដែរខ្ញុំលាងធុងដាក់ស៊ុបរួចហើយបើតនេជួយយកទៅឲ្យម៉ាក់នាងផង អូ ណា ខេ បែបនេះល្អណាស់នាងត្រូវគ្នាជាមួយម៉ាក់ហើយខ្ញុំនឹងមានរបស់ឆ្ងាញ់ញ៉ាំ ថ្ងៃនេះថ្ងៃសៅរ៍អត់ដែរទេហ៎ថ្ងៃនេះត្រឡប់យប់ជ្រៅទេ ខ្ញុំដឹងថានាងនេះមិនចង់ត្រឡប់មកគេង អាឡូអាចារ្យអូខេខ្ញុំទៅភ្លាម អាឡូ ប្រហែលម៉ោង10អ្នកឡើងភ្នំឆ្លងកាត់តាមនេះបានឃើញសាកសពមនុស្សប្រុសនៅក្នុងឡានបានជាទេប្តឹងប៉ូលីសផ្លូវក្នុងកាបូបអ្នកស្លាប់អត្តសញ្ញាណនាឡិកាដៃនៅគ្រប់ចំនួនមិនសមជាការប្លន់ទេអត្តសញ្ញាណបញ្ជាក់ថាអ្នកស្លាប់ឈ្មោះចាងជីនមីងស៊ើបតាមស្លាកលេខគេជាម្ចាស់ឡាន ម៉ាដាមខ្ញុំមិនចង់ទទួលរឿងក្តីនេះទេអ្នកស្លាប់ចាងជីនមីជាទូចថៃរបស់ខ្ញុំ បានលោកទៅចាំពួកយើងនៅឡានទៅ ឡានប្រហែលជាចតចោលនៅទីនេះយូរហើយអាចចតចោលតាំងពីយប់មិញ មែនឌី ស្បែកច្រើនចំណុចមានអុចពណ៌ស្វាយហើយមានស្លាកស្នាមក្អួតមើលតាមសបកក្រៅគឺស្លាប់ដោយសារថ្នាំពុល ត្រូវថ្នាំពុលលេឬលេបថ្នាំសម្រាប់ខ្លួន ទោះអ្នកស្លាប់លើថ្នាំសម្រាប់ខ្លួនពិតមែនតែពេលអាការៈធ្វើទុកប្រហែលជាសង្ស្ដាយមុនគេស្លាប់គេបានចុចលេខ 999 ដើម្បីប្តឹងប៉ូលីសតែមិនទាន់ទេចេញក៏ដាច់ខ្យល់ស្លាប់ទើបក្នុងអេក្រង់ទូរស័ព្ទមានលេខ 999 សំណាងដែលក្រោយពីនេះគ្មានអ្នកណាទេរកគេមិនអញ្ចឹងយើងប្រហែលមិនដឹងថាគេមិនបានចង់ស្លាប់ អញ្ចឹងអរគុណ អូខេ អាចស្មានដឹងម៉ោងដែលគេស្លាប់ទេ មើលតាមសីតុណ្ហភាពថ្នាំសាកសពពេលស្លាប់ប្រហែលជាម្សិលមិញពីម៉ោង 5 ទៅម៉ោង 7 យប់ បើដូច្នេះខ្ញុំជឿថាពេលដែលគេស្លាប់ហើយមានអ្នកផ្សេងឡើងមកលើឡានគេ ហេតុអីទៅ ខ្ញុំឃើញកន្លែងដាក់ជើងខាងឆ្វេងស្តៀងនឹងដីម្ដុំនេះណាបានស្បែកជើងអ្នកស្លាប់ស្អាតគ្មានជាប់ដីខ្ញុំទៅសួរក្រុមអូតូហើយតាមពិតម្ដុំនេះមានគ្រឿងធ្លាក់យប់មិញម៉ោង 7 កន្លះបើដើរជន់ភក់ម្ដុំនេះបានស្បែកជើងនឹងងាយជាប់ដីពេលឡើងឡាននិងបន្សល់ទុកស្លាកស្នាមនៅក្នុងឡានដោយសារតែដីភក់ មនុស្សម្នាក់នេះចូលក្នុងឡានក្រោយពេលអ្នកស្លាប់ហើយគេចូលទៅធ្វើអីទៅហើយគេជាអ្នកណា ម្សិលមិញពលនៅហូបបាយជាមួយខ្ញុំនៅឡើយតែថ្ងៃនេះគេ កាត់ចិត្តទៅ ពួកយើងត្រូវការកត់ត្រាចម្លើយទាំងអស់គ្នានៅទីនេះឬអត់ មិនឲ្យលោកតាម្នាក់ទៀតគាត់មិនស្រួលខ្លួនមានអាចជួយថែទាំគាត់តែនៅមានម្នាក់ទៀតមិនចាំបាច់ខ្វល់ពីគេនឹងឡើយគឺមិនមែនជាគ្រូសាជាងទេថែមទាំងរំខានជុកមុខ ម្នាក់ រាល់ នឹង ថ្ងៃ ជាយ៉ាលីពីមិនមែន
តែរកគេប៉ុន្តែទេមិនចូលដល់ពេលនេះហើយនៅតាក់ទងមិនទាន់បាន ទាំងអស់គ្នាយើងយល់ពីសភាពជុំវិញទីនេះហើយពេលនេះនឹងឆាប់ពិនិត្យរកផតាំងបើរំខានអ្វីពួកយើងសុំទោសផង មិនអីទេដែលសំខាន់ត្រូវរកមុខជនល្មើសដែលសម្រាប់ពលឲ្យឆាប់ឃើញ មនុស្សដូចផលគ្មានអ្វីទេធម្មតាពួកយើងរវល់ណាស់យើងមិនសូវបាននិយាយគ្នាគេគ្រាន់តែចូលចិត្តលេងភ្លេងហ៊ុនលេងល្បែងតែមិនបានលេងច្រើនប៉ុន្មាននោះទេហើយគេស្ដាប់សម្ដីផុនស្រីខ្ញុំណានាងប្រាប់ថាគេផ្ដាច់បរិយគេក៏ផ្ដាច់ភ្លាម ខ្ញុំចង់ដឹងថាកាលពីម្សិលមិញពីម៉ោង 5 ល្ងាចដល់ម៉ោង 7 យប់លោកនៅឯណាដែរ សមិញពីម៉ោង 4 ជាងខ្ញុំបើកទូអូបបហើយក៏ចេញទៅសមុទ្រខ្ញុំទៅជាមួយជេនីផាន់ណាអ្នកបង្ហាញម៉ូតហ្នឹងឯងពួកយើងទៅដល់ម៉ោង 9 ជាងទើបឡើងច្រាំងធម្មតាខ្ញុំមិនចូលចិត្តនិយាយរឿងផ្ទាល់ខ្លួនប៉ុន្តែរឿងធំយ៉ាងនេះខ្ញុំត្រូវតែនិយាយហើយ អរគុណហើយដែលលោកសហការយើងសូមលេខជេនីផាន់ផងបានទេ បាទមួយរយៈនេះប្តីអ្នកស្រីមានឆ្លោះជាមួយនរណាឬក៏មានរឿងអ្វីផ្សេងដែរទេ មនុស្សដូចផងជាមនុស្សសុភីពលមិនដែលមានរឿងជាមួយអ្នកណាទេហើយគាត់ជាកូនប្រសារតកូលឈីអ្នកណាក៏ឲ្យកិត្តិយសគាត់ ចុះរឿងលុយកាក់វិញគាត់មានបំណុលដែរទេ រៀងរាល់ខែក្រុមហ៊ុនតែងតែបើកប្រាក់ខែឲ្យគាត់ទោះបីជាចាយមិនគ្រប់ក៏នៅមានខ្ញុំ តែយើងបានត្រួតពិនិត្យការវិនិយោគរបស់ប្តីអ្នកស្រីហើយមុននេះគាត់បានលេខភាគហ៊ុនចាញ់អស់យ៉ាងច្រើន លុយពីសែននោះខ្ញុំជួយចាត់ការឲ្យគាត់ហើយ ដូចជា5លាន 5លានហ្នឹងពួកលោកយល់ច្រឡំទេដឹងមិនក៏ច្រើនយ៉ាងនេះ ទិន្នន័យដែលយើងបានមកគឺ5លានម្សិលមិញពីម៉ោង 5 ដល់ម៉ោង 7 យប់អ្នកស្រីនៅទីណាទៅ ខ្ញុំជាមួយមិត្តភ័ក្តិមើល fashion show រួចហើយក៏ទៅហូបបាន ប្តីអ្នកស្រីមិនបានទៅដល់ផ្ទះទល់ភ្លឺហេតុអីក៏អ្នកស្រីមិនបានទៅរកគាត់ចឹង រៀងរាល់ថ្ងៃសុំពលតែងតែមានណាត់លេខ B ធម្មតាគាត់មកវិញពេលព្រឹកខ្ញុំមិនស្មានថាគាត់ជប់ត្រឡប់មកវិញហើយ សុំទោសណាអ្នកនាងគឺ Angel មែនទេណា មែនហើយ មុននេះខ្ញុំដូចជាប្រហែលមកការពិតគឺជាអ្នកនាងស យើងធ្លាប់ជួបគ្នាមែនទេ នៅយូរយក2ឆ្នាំមុន ពិតមែនទេ 2ឆ្នាំមុនខ្ញុំបានទៅរកមិត្តភក្តិនៅ China Town នៅទីនោះសុកក៏មានចោលមកឆក់កបបខ្ញុំអ្នកនាងកាន់កាំភ្លើងដេញចាប់ចោលនោះទីបំផុតក៏ចាប់បានអ្នកនាងគឺមិនហត់នោះឡើយ ខ្ញុំចាំបានហើយមែនហើយ ខ្ញុំចាំភាពក្លាហានរបស់អ្នករីចិនបានទើបខ្ញុំចាំអ្នកនាងបានជា អរ ពិ គុ សេ ណ ស ហើយ ខ្ញុំវិញទៅដល់គុណអ្នកនាងនោះមែនហើយអ្នកនាងផ្លាស់ពីញូវយ៉កមកធ្វើជាប៉ូលីសនៅហុងកុង អត់ទេតាមពិតខ្ញុំមិនមែនប៉ូលីសទេកាលខ្ញុំនៅញូវយ៉កខ្ញុំជា CAI គ្រាន់តែនៅញូវយ៉កអាចកាន់កំភ្លើងជាប់ខ្លួនបាន នេះបានន័យថាអ្នកនាងនៅផ្នែកកសបវិច័យនៅហុងកុងអូសុំទោសខ្ញុំថាហុងកុងពិតជាសំណាងល្អណាស់ដែលមានភ្នាក់ងារស្អាតហើយពូកែដូចជាអ្នកនាងនេះ អញ្ចឹងខាងនាងយ៉ាងម៉េចទៅហើយ ចិត្តរួចហើយនៅបន្តិចទី អញ្ចឹងចាំខ្ញុំជួយ អូខេ សុំទោសណាឈប់រំខានហើយពេលក្រោយជួបគ្នា អូខេបាយបាយ គេជាមនុស្សប្រភេទអីទើបតែបាត់បង់គ្រួសារដូចជាគ្មានអារម្មណ៍សោកស្ដាយអីបន្តិចសោះថែមទាំងមកចាយចង់នាងទៀតបែបនេះគេ តែយកថង់ដាក់ផោះតាំងឲ្យផង អូខេ ម្សិលមិញពីម៉ោង 5 ដល់ម៉ោង 7 យប់ខ្ញុំនៅក្នុងបន្ទប់ជាមួយលោកម្ចាស់រហូតក៏លៀននុបថាយិកាឈ្មោះ Candy ក៏នៅដែរ ចុះអ្នកស្រីយ៉ាលីពីនជួបគាត់ចុងក្រោយពេលណាដែរ ប្រហែលជាថ្ងៃពុធមុនម៉ោង 5 ជាងដល់ម៉ោង 6 ព័ត៌មានលម្អិតខ្ញុំមិនសូវចាំទេថ្ងៃនោះគាត់មិនចេញមកហូបបាយហើយខ្ញុំក៏មិនបានជួបគាត់ទៀតដែរដឹងឬអត់ថាគាត់ទៅណាគាត់មិនបានមកផ្ទះមិនតាមរកគាត់ទេគាត់មានប៉ាសពត2ពួកយើងគិតថាគាត់ប្រហែលជាទៅចិនធ្វើវីសា ប៉ុណ្្នឹងសិនចុះអរគុណ មិនអីទេ លោកគូ បាទ ខ្ញុំចង់ដឹងថាលោកសម្អាតសួនពេលណា ពួកយើងបានជួលក្រុមហ៊ុនមកថែសួនច្បារពួកគេមកក្នុងមួយអាទិត្យម្ដង ក្រោយបង្អស់ពេលណាដែរ ធម្មតាពួកគេតែងតែមករៀងរាល់ថ្ងៃពុធម៉ោង 9 ដល់ម៉ោង 3 រសៀលបន្ទាប់មកទៀតក៏ពួកគេទៅវិញទៅ អរគុណមុននេះខ្ញុំឃើញមេឈើបាក់នៅក្នុងសួនលើមេឈើនោះមានកំណកឈាម
ហើយនឹងមានកណាត់នេះផងដែរខ្ញុំសង្ស័យថាអាចធ្លាប់មានមនុស្សឆ្លោះគ្នានៅក្នុងសួនតែអាចមិនពាក់ព័ន្ធជាមួយនឹងផលតាមសម្ដីលោកគួរនិយាយមិញនេះហេតុការណ៍ដែលកើតឡើងក្រោយពេលក្រុមហ៊ុនថែសួនទៅវិញហើយ លោកដឹងរឿងដែលមានមនុស្សធ្លាប់ឆ្លោះគ្នានៅក្នុងសួនទេ មិនដឹងទេមិនដែលមាននរណានិយាយ ហើយលោកដឹងទេថានៅក្នុងផ្ទះមាននរណាដែលប្រើខោអាវមានកណាត់បែបនេះទេ ខ្ញុំនឹកមិនឃើញទេ អាចជាខោអាវមនុស្សស្រីឬក៏ជាយ៉ាលីពីន ខ្ញុំមិនដែលដឹងរឿងរបស់អ្នកស្រីថ្មីទេ ខ្ញុំថាយើងគួរទៅមើលនៅបន្ទប់គេបន្តិចហើយ ចាំខ្ញុំនាំលោកម្ចាស់ចេញពីបន្ទប់សិនព្រោះនៅនឹងធំផ្ដាំថាហាមពួកលោកចេញចូលឆែកឆេររំខានដល់លោកម្ចាស់សម្រាប់ណា ខ្ញុំយល់ អញ្ចឹងលោកជួយទៅមើលលោកឈៀនសិនទៅ បាទ ជុង បាទ ឯងចង់នាំយើងទៅណា លោកម្ចាស់ថ្ងៃនេះអាកាសធាតុល្អណាស់ទើបខ្ញុំនាំលោកម្ចាស់ចេញមកហាលថ្ងៃ លោកគឺលោកឈៀនមែនទេ អើយពួកលោកជា ពួកយើងគឺជាប៉ូលីសចង់សួររឿងចៅលីពីន លោកប៉ូលីសខ្ញុំគិតថា មានរឿងអីទៅគេនិយាយពីអីអាជុងប្រាប់យើងមកហ៎ ម៉ាដាម លោកឈៀនសុំទោសតាមពិតជារឿងតូចតាចពួកយើងមកសើមនាំគ្នាធ្វើអីអាចុងនាំលោកប៉ាចូលបន្ទប់ បាទនៅនឹងធំ តើមានរឿងអីកើតឡើងទៅហ៎ អធិការប្រាប់ហើយថារឿងតូចតាចចាំខ្ញុំនិយាយប្រាប់លោកម្ចាស់ចុះ នាងធ្វើការយ៉ាងម៉េចសុំទោសគ្រាន់តែសុំទោសក៏ចប់ហ៎ពេលនេះផ្ទះខ្ញុំមានអ្នកស្លាប់ពួកយើងជាជនរងគ្រោះសួរចម្លើយយើងដូចជាជនល្មើសហួសហេតុពេកហើយខ្ញុំប្រាប់ហើយកុំរំខានប៉ាខ្ញុំអាការៈគាត់មិនស្រួលឲ្យគាត់តក់ស្លុតមិនបាននាងនៅមកសួរចម្លើយគាត់ទៀតខ្ញុំនឹងប្តឹងនាង បានហើយណាម៉ា មកពីពួកគេធ្វើអីមិនត្រូវអ្នកផ្សេងក៏អញ្ចឹងដែរ នាងមិនត្រឹមតែជាមើលរួមការងារទេគឺជាមិត្តស្រីខ្ញុំ អូមាត់ម្ដាយអាក្រក់បែបហ្នឹងអញ្ចឹងទើបមានកូនស្រីបែបនេះកំណត់ត្រាចុងក្រោយក្នុងទូរស័ព្ទអ្នកស្លាប់គឺថ្ងៃកើតហេតុម៉ោង 5:20 នាទីប្រើស៊ីមកាតទូរស័ព្ទដៃ បើប្រើស៊ីមកាតទេបានន័យថាមនុស្សម្នាក់នេះត្រៀមការមកបានល្អសម្រាប់មនុស្សដែលរៀបគម្រោងទុកមុន ពេលធ្វើក៏សវិច័យក៏ឃើញថាកាយភ្នែកអ្នកស្លាប់បាត់ធំមានទឹកចូលសួតខួរក្បាលខ្វះឈាមធ្ងន់ធ្ងរសាច់ដុំឡើងរឹងថែមទាំងរកឃើញសារធាតុគីមី6មីលីក្រាមនៅក្នុងសរីរាង្គឈ្មោះថាសារធាតុពុលអាខូនេធីនបានន័យថាអ្នកស្លាប់បានញ៉ាំថ្នាំពុលខ្លាំងពីថ្នាំចិនសាដែលមានឈ្មោះថាម្សៅក្បាលចាបធ្វើឲ្យមានអាការៈក្រាំងហើយខួរក្បាលខ្វះឈាមបណ្ដាលឲ្យគេស្លាប់ មនុស្សភាគច្រើនពេលដាក់ថ្នាំពុលតែងតែប្រើសៃយ៉ាណៃឬថ្នាំកណ្ដុរខ្ញុំជឿថាអ្នកដាក់ថ្នាំពុលច្បាស់ជាសិក្សារឿងថ្នាំចិនសាយ មាន មក អំពូលសេះសល់នៅក្នុងឡានឬក៏កន្លែងកាត់ហេតុសូម្បីតែប្រអប់ថ្នាំឬដបថ្នាំឬអ្នកស្លាប់អាចត្រូវគេចាប់បញ្ច្រកថ្នាំទៅមិនឃើញស្លាកស្នាមតស៊ូផ្សេងៗនៅក្នុងឡានលើផ្ទៃមុខនៅក្នុងវត្តរបស់គេរួមទាំងកក៏គ្មានរបួសតែមើលទៅដូចជាមិនត្រូវគេចាប់បញ្ច្រកថ្នាំទេតែជនល្មើសអាចប្រើវិធីផ្សេងចាប់បង្ខំអ្នកស្លាប់ឲ្យផឹកថ្នាំពុលចូលទៅទើបស្លាប់ អាចមានមនុស្សចូលទៅក្នុងឡានក្រោយពីអ្នកស្លាប់ថ្នាំពុលធ្វើទុករួចហើយក៏យកថ្នាំពុលដែលជាផុសតាំងទៅ តាមទិន្នន័យដែលបានមកពីការផ្ដល់ចម្លើយបូនីយ៉ាវលីពីនប្រពន្ធថ្មីរបស់លោកម្ចាស់ឈៀវធ្លាប់ធ្វើជាកលិនឧបថាយិកានៅសៀងហៃគេមានលិខិតអះអាងពីពេទ្យបច្ចុប្បន្ននិងពេទ្យបារាំងគេអាចដឹងពីវិធីប្រើថ្នាំពុលពីស្មៅក្បាលចាប់កថាបានមុននេះពួកយើងរកឃើញកំណកឈាមនៅក្នុងសួននៅក្នុងផ្ទះរួចហើយយើងក៏យក DNA ច្រាស់ដុតធ្មេញរបស់យ៉ាវលីពីនមកប្រៀបធៀបគ្នាជាឈាមរបស់យ៉ាវលីពីនធ្លាប់ឆ្លោះជាមួយអ្នកផ្សេងនៅក្នុងសួនច្បារនេះ ឆ្លោះជាមួយគេអាចជាចាងជីនមីងដែរទេ រឿងនេះខ្ញុំមិនទាន់ច្បាស់ទេ យើងរកឃើញថាអ្នកស្លាប់ចាងជីនមីនធ្លាប់ទៅរៀននៅសាកលវិទ្យាល័យសៀងហៃយ៉ាលីពីនជាសិស្សប្អូនរបស់គេពួកគេអាចស្គាល់គ្នាយូរហើយតែមនុស្សក្នុងតកូលឈៀនរួមទាំងប្រពន្ធគេមិនដែលនិយាយពីរឿងនេះមើលទៅពួកគេដូចជាមានទំនាក់ទំនងដែលមិនអាចប្រាប់អ្នកណាបាន ហើយនៅក្នុងឡានចាងជីនមីងយើងបានរកឃើញកវលពេជ្រពិសោធន៍ឲ្យថាជារបស់យ៉ាវលីពីនធ្លាប់ទៅកន្លែងកើតហេតុហើយធ្លាប់ឡើងឡានចាងជីនមីង ហើយកំតិចកណាត់ជាប់លើមេឈើនោះជារបស់យ៉ាលីពីនឬមិនមែន មិនឃើញកណាត់ស្បែកពណ៌ខ្មៅលើអាវរបស់យ៉ាវលីពីនតែក៏មិនមែនបានន័យថាឈុតដែលយ៉ាវលីពីនស្លៀកពាក់គ្មានកណាត់ស្បែកពណ៌ខ្មៅបែបនេះទេ យើងបានពិនិត្យមនុស្សចូលស្រុកហើយយ៉ាលីពីនមិនបានចេញពីហុងកុងគេប្រហែលតែលាក់ខ្លួនក្រៅពីសម្លាប់មនុស្សហើយយើងបានចេញដោយការចាប់ខ្លួនហើយ បាច់ផ្កាមកពីណានឹង កុំមករវល់អី អូរ៉ូស៊ីគួរឲ្យចំណែនណាស់មានមនុស្សឲ្យបាច់ផ្កានេះ នាងស្រឡាញ់ទេ ស្រឡាញ់ អញ្ចឹងយកទៅ មិនបានទេ នេះរបស់នាងយកទៅគួរឲ្យចំណែនណាស់មានមនុស្សផ្ញើបាច់ផ្កាឲ្យនាងពិតជាល្អមែនអេហេវប៊ឺតឈៀនឈ្មោះនេះប្រហែល អ្នកប្រុសទី2តកោឈៀនតើ មែនហើយស្នេហ៍គ្រាដំបង អាឡូ សួស្ដីអេនជេ លោកគឺហ៊ីវប៊ឺតទេ បានទទួលបាច់ផ្កាហើយដែរនាងចូលចិត្តទេ បានទទួលហើយអរគុណ ខ្ញុំចាំអត់ថានៅជំពាក់ពីអរគុណអ្នកនាងដែរចង់ណាត់ជួបអ្នកនាងជុំនេះអ្នកនាងទំនេរដែរទេ អូខេគ្មានបញ្ហា ជុំ ទេ ពីម៉ោង 8 នៅ Happy Bar អ្នកនាងស្គាល់ទេ Happy Bar ខ្ញុំស្គាល់ Happy Bar ជុំពីចាំជុំគ្នាណាបាយបាយ បាយបាយ ហ
Angel គួរឲ្យចំណាយនាងណាស់ Hubert Chin ជាឈ្មោះជាប់ Top 3 នៅហុងកុង ពេលបានទទួលមរតកហើយអាចឡើងដល់លេខ1ក៏ថាបានដែរណែមិនក៏អ្នកទាំងអស់គ្នានិយាយអញ្ចឹងដឹងច្បាស់ហើយថាគេជា playboy ពេលសបាយរួចក៏ដោះដៃមិនក៏ដុតស្រីល្ងើនេះទៀត អេលោកកុំនិយាយផ្ដេសផ្ដាសប្រយ័ត្នគេប្តឹងពីបទប្រមាថទៅ ខ្ញុំទឿននាងព្រោះខ្ញុំបំណងល្អកុំគិតថារៀបការជាមួយអ្នកមានហើយល្អលើលោកនេះគ្មានរឿងព្រេងនោះទេ មានថោផ្កាទេ មាននៅក្នុងបន្ទប់យកទៅដាក់ថោទៅ ល្អ ស្រីល្ងើចង់ទៅក៏ទៅកុំប្រើសម្ដីធ្ងន់បែបនឹងអីជាមិត្តភក្តិនឹងគ្នាតើ មែនហើយគេមានមុខមានមាត់ប្រហែលជាមិនធ្វើអ្វីមិនល្អនោះទេមែនទេ បើតែដើរលេងហើយសប្បាយកុំភ្លេចផុសនៅក្នុងអ៊ីនធឺណិតណា ខ្ញុំមិនបានទៅដើរលេង Hubert ណាត់ខ្ញុំបែបនេះខ្ញុំត្រូវព្យាយាមរកទិន្នន័យស្រាប់ហើយ ទៅស៊ើបក្តីទៀតហើយយេនាងគ្មានកំភ្លើងទេណាប្រយ័ត្នមានគ្រោះថ្នាក់ យប់នេះស្ដេចស្វាហៅជួបជុំ ម៉ែណៃសង្ស័យចៃលិខិតអញ្ជើញម៉ែណៃស្ដីស្វាហៅអញទៅដែរណា អ្នកណាជាស្ដេចស្វាអ្នកនៅបន្ទប់ពិសោធន៍ឆ្មាព្រៃនិងជ្រូកព្រៃនោះអីកុំប្រាប់ណាថាឯងមិនស្គាល់ខ្ញុំមិនស្គាល់ទេសូមអញ្ជើញចូលក្នុងលោកមិនចាំបាច់ទេខ្ញុំចង់អង្គុយត្រង់នេះអរគុណហើយខ្ញុំយកតែគ្រូឆ្មាតកោបាទ រឿងកន្លងហួសយូរហើយមិនបាច់ក្រាញ់ចិត្តគ្នាដល់ថ្នាក់នេះទេកើតរឿងនៅផ្ទះលោកចាំមិនហើយ ខ្ញុំមិនអីឡើយតែបើមកកើតរឿងនៅផ្ទះខ្ញុំទៀតនោះខ្ញុំក៏មិនបានជួបអ្នកនេះមិនដឹងថាជារឿងល្អឬមួយក៏មិនល្អហើយចុះណាឈៀ បងអូនស្រីរបស់លោកអូខេទេគាត់សោកស្ដាយខ្លាំងប្រហែលជាស្រឡាញ់ផូលខ្លាំងណាស់តែខ្ញុំបានឮមកថាទំនាក់ទំនងពួកគាត់ដូចជាមិនសូវល្អពួកគាត់រស់នៅរៀងខ្លួនតែជារឿងពិតដែរទេ កុំទៅខ្វល់នឹងពាក្យចចាមអារាមទាំងអស់នោះអីតែនាងបារម្ភពីគ្រួសារខ្ញុំពិតជាអរគុណខ្លាំងណាស់ នៅសុកលោកស្រាប់តែមានម្ដាយចង់លោកប្រហែលជាមិនពេញចិត្តខ្លាំងហើយ ហើយមិនគួរចឹងឡើយខ្ញុំប្រាប់ឲ្យដឹងចុះថាមកចង់ខ្ញុំអាយុតិចជាងកូនស្រីខ្ញុំទៀតតែឲ្យធ្វើយ៉ាងម៉េចបើខ្ញុំស្រឡាញ់កូនដូចខ្ញុំនេះខ្ញុំអាចនឹងជឿអ្វីបាន ខ្ញុំ មកផឹកទៅ យកទៅបន្ទប់ VIP បាទស្មានទប់នឹងខុសពិតទេមកសារអ្វីផ្សេងម្ដងទៀតណា អូខេ ជា ពួកលោកប្រហែលជាស្អប់យ៉ៃជាពីនណាស់ព្រោះប្អូនស្រីលោកមិនចូលចិត្តយ៉ៃជាពីនប៉ុន្តែផងក៏ស្រឡាញ់ប្អូនស្រីលោកគេប្រហែលជាស្អប់ស្រីម្នាក់នឹងណាស់មែនទេ រឿងស្រីម្នាក់នឹងចាំនិយាយពេលក្រោយចុះហឹកសិនទៅចាំខ្ញុំប្រាប់ ស្រីល្ងគឺចង់មកច្រកនេះច្បាស់ណាស់អាឡូនេះបងប៉ាវណាគ្រប់គ្នាមកអស់ហើយឯងមកដែរទៀត លោកដឹងទេថាអ្នកណាជាឃាតករ បានហើយនឹងស្វឹងហើយណា កុំធ្វើហួសហេតុពេកអាយយ៉ាងម៉េចហ្នឹងប៉ុណ្ណឹងសិនចុះបាយខ្ញុំថាពីនឹងស្វឹងគឺរឹកតែស្អាត ខ្ញុំសុំគិតមើលសិន ណែលោកឈិនចៃដនមែនតើ ប្រហែលហើយចៃដន Angel មិត្តខ្ញុំតា មែនហើយ មិនក៏ស្វឹងបែបនេះ គឺស្វឹងហើយ សុំទោសចាំខ្ញុំនាំគេទៅផ្ទះវិញចុះ មិនចាំបាច់ទេចាំខ្ញុំជួយ មិនទេមុននេះខ្ញុំនៅមុខហាងដូចជាឃើញអ្នកកសែតបើគេថតបានហើយយកទៅសរសេរផ្ដេសផ្ដាំងបុកជាពិបាក ហើយខេនលោកមក មែនហើយខ្ញុំមកហើយ មកធ្វើអី ឆាប់ទៅធ្វើការប្រធានពូនៅចាំតោះសុំទោសផងណា តែសិន សុំទោស លោកមិនតន់ប្រាប់ខ្ញុំទេថាអ្នកណាដែលស្អប់ផលខ្លាំងបំផុត ដាក់ស្រួលស្អប់ផុសអីទៅចង់បោកគេវាត្រូវគេបោកចុះរូបខ្លះឲ្យដឹងទេគិតថាខ្លួនឯងជា CSI អាមេរិកឬយ៉ាងម៉េច ក្តៅស្អនណា ណ៎អង្គុយសិនទៅ មានកៅអីដែរហេតុអីមានកៅអី នាងស្លៀកពាក់ស្អីរបស់នាងទៅខ្លួនជាស្រីស្លៀកពាក់បែបនេះមិនបាន ទីនេះកន្លែងណា ទីកន្លែងណាមែនទេនាងប៊ីតែត្រូវគេនាំចូលសន្តាគារហើយ ខ្ញុំបេះបោកយករឿងសម្ងាត់បានហើយឈួតមែនឈួតបំផុតធ្វើស្អីហ្នឹងពេលនិយាយគ្នាមិនមើលមុខខ្វះការគួរសមណាពេលនិយាយគ្នាត្រូវមើលមុខខ្ញុំដឹងថាខ្ញុំដូចប្រុសលោកមិនស្រឡាញ់ខ្ញុំទេប្រាប់ឲ្យដឹងចាស់ថា
ខ្ញុំមានភាពជានារីបំផុតទៅណាមកណាមានមនុស្សមើលខ្ញុំច្រើនណាស់ខ្ញុំមិនចង់ធ្វើមិត្តលោកទេស្ដាប់ឮទេលោកស្ដាប់ឮទេ ស្ដាប់ឮហើយ ធ្វើមិត្តភក្តិនឹងគ្នាស្អីមិនយល់ទេខ្ញុំមានមនុស្សញ៉ាយច្រើនណាស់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  តាមពិតទៅបើនាងតែងខ្លួនទិញនាងស្អាតជាងមីសហុងកុងទៅទៀតបើសិនគ្មានអ្នកណាត្រូវការនាងតែខ្ញុំត្រូវការនាង ឈៀ哎。8 ព្រឹកមានអ្នកជាមួយទឹក2អ្នកកំពុងជាមួយទឹកហើយឃើញវ៉ាលីធំមួយនៅបាតសមុទ្រមានសក់ផុសចេញមកទៅឡើងច្រាំងប្តឹងប៉ូលីសមុននេះអ្នកជាមួយទឹកបានយកវ៉ាលីឡើងមកហើយឃើញសាកសពមនុស្សស្រីនៅខាងក្នុង សង្ស័យពេលឃាតករសម្លាប់មនុស្សហើយទើបបន្លិចវ៉ាលីចុះក្នុងសមុទ្រ រូតវ៉ាលីបាននេះបើមានរបស់ស្រួយមកចាក់រូតនេះអាចនឹងប្រេះបានខ្ញុំថាវ៉ាលីលិចទៅបានសមុទ្រប្រហែលជាតពុកនឹងថ្មស្រួយពេលរូតបែកទើបសរសៃសក់ខុសចេញមកបន្ទាប់មកទៀតអ្នកជាមួយទឹកក៏ទៅរកឃើញ ម៉ាដាមរកឃើញប៉ាសពតក្នុងវ៉ានីរបស់អ្នកស្លាប់ជនជាតិចិននៅសៀងហៃឈ្មោះអ្នកស្លាប់គឺចៅលីពីន យ៉ាងលីពីននេះចាញ់ជីនមីនស្លាប់ហើយយ៉ាងលីពីនក៏ស្លាប់ហើយឬពេលយ៉ាងលីពីនសម្លាប់មនុស្សហើយក៏មានមនុស្សមកសម្លាប់នាង យ៉ាលីពីនមិនមែនជាឃាតករសម្លាប់ចាន់ជីនមីងព្រោះយ៉ាលីពីនស្លាប់មុនចាន់ជីនមីង 給推算，決意將推翻，疑惑靜待日後尋事實未晚，就地目擊他，越走近越偏差，事實在分岔，重重謎團亂幻事態，千種心理見解，一種天理已在旁觀他，未及目擊他，用實驗做推翻。沒漏洞偏差，仍能尋回混亂狀態。可分析去拆解，怎解釋理性共情之間？